ដាប់លំដោយចាក៏សូមជូនដល់ម្ចាស់ស្នងពោជាបន្តអរគុណសូមបងប្អូនទៅស្រទុំអូនយំស្រណងដងចិត្តណាក្រៀមក្រងអង្គហើយសេចក្តីសង្ឃឹមព្រលអង្គកែភ្នែកដូចភ្លៀងរលឹមចាន់ក៏លែងញញឹមដូចគ្រីស្នងពងផ្ញើជូនបងប្អូនទាំងអស់គ្នាដែលបានគាំទ្ររបស់ page Smart Media Service ចាជាបន្តក៏សូមផ្ញើជូនដល់ម្ចាស់ស្នងពងជាបន្តហើយក៏សូមបងជីយ៉ងជីយ៉ងគាត់ក៏សំណុំពរបទសារីកាបទសារីកានឹង
អបាញ់មិញខ្ញុំច្រៀងហើយហើយអូខេចាអចាក៏សូមផ្ញើជូនដល់ម្ចាស់ស្នងពោបាត់លួចស្នៃរុងច័ន្ទ